សួស្តីអ្នកដែលចូលចិត្តរៀនឌីហ្សាញហើយនឹង motion graphic ទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំលើកយកមេរៀនទី2អំពីមេរៀនកម្រិតដំបូងនៃកម្មវិធី Adobe Illustrator CC មេរៀនទី2នៅក្នុងថ្ងៃនេះគឺខ្ញុំនិយាយអំពីរបៀបនៃការបង្កើតផ្ទាំងការងារបាទដែលអង់គ្លេសគេហៅថា create new document បាទបាទសាមញ្ញខ្ញុំបានមេរៀនទី1បាទគឺតកតើនៅការនិយាយអំពីការរៀបចំ layout អញ្ចឹងមេរៀនទី1គឺខ្ញុំបានបញ្ចប់ទៅហើយឥឡូវខ្ញុំចូលមេរៀនទី2បាទអញ្ចឹងរបៀបនៃការបង្កើត new document គឺគេបង្កើតបែបណាឥឡូវសូមទៅតាមដានទាំងអស់គ្នាជាមួយខ្ញុំបាទអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមបង្កើត new document បាទអញ្ចឹងដើម្បីបង្កើតវាបានអ្នកទាំងអស់គ្នាមាន2ជម្រើសដែលសម្រាប់អ្នកទាំងអស់គ្នាបង្កើតផ្ទាំងការងារបានបាទអញ្ចឹងទី1យើងចូលទៅកន្លែង file បាទតទៅមកយើងយកពាក្យថា new អូខេបាទឬក៏មួយទៀតយើងប្រើ shortcut គឺ control n បាទគឺ control n គឺសម្រាប់បង្កើតផ្ទាំងការងារដូចគ្នាបាទអញ្ចឹងឥឡូវខ្ញុំសូមរៀបរាប់នឹងណែនាំមួយចំនួនតកតងនៅកន្លែង function នៅកន្លែងនេះបាទ reason នេះគឺមានន័យថាយើងបានធ្វើការងារពីមុនពីមុនមកមានន័យថាហេតុផលដែលបញ្ជាក់ថាយើងបានធ្វើការពីមុនពីមុនមកហើយ cell មានន័យថាយើងបានរក្សា template ទុករក្សាទំហំអ្វីមួយដូចជា cover Facebook ណាឬក៏ទំហំ name card អីចឹងទៅគឺនៅពេលដែលយើង cell ទៅគឺរក្សាទុកនៅកន្លែងហ្នឹងបាទកន្លែងចំណុចមួយនេះគឺមួយនេះយើងអាមួយនេះពេលនៅពេលដែលយើងធ្វើការងារហើយវាប្រកបជំនាញហើយអាហ្នឹងណាក៏ប៉ុន្តែកន្លែងចំពោះ cell នេះគឺយើងចង់ធ្វើវាក្បានគឺយើងអត់ធ្វើក្បានដែរក៏វាមានជាចោតបញ្ហាអ្វីដែរបាទហើយចំពោះ mobile នេះគឺជាខ្នាតទំហំសម្រាប់បង្កើតទូរស័ព្ទអូខេហើយ web គឺជាទំហំសម្រាប់ធ្វើនៅលើ website ទំហំ website វាមានតាមប្រភេទ website យ៉ាងទៅបាទអូខេចំពោះ print វាមានខ្នាត A4 A5 A3 A6 អីយ៉ាងទៅបាទអានេះគឺជាទំហំខ្នាតរបស់សម្រាប់ print ហើយ film និង video គឺយើងសម្រាប់បង្កើតប្លង់ទាញយកទៅដាក់នៅក្នុងដូចជា premiere បាទ after effect បាទអានេះគេហៅថាសម្រាប់layout សម្រាប់ធ្វើវីដេអូកន្លែងហ្នឹងណាបាទហើយ add illustrator សម្រាប់គូកាត់គូខ្នាតអ្វីមួយដែលយើងចង់បានអញ្ចឹងទៅអូខេឥឡូវចំណុចដែលខ្ញុំចង់បង្ហាញលោកអ្នកនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំផ្ដោតទៅលើចំណុច print មួយនេះ function print នេះបាទអញ្ចឹង print វាមានទំហំជាច្រើនសម្រាប់អ្នកទាំងអស់គ្នាបាទវាមាន A4 A3 A6 អញ្ចឹងទៅតាមទំហំដែលលោកអ្នកយកទៅ print បាទអានេះគឺជាទំហំដែលគេមានស្រាប់នៅក្នុងកម្មវិធី Illustrator ក៏ប៉ុន្តែអ្នកទាំងអស់គ្នាចង់ modify យើងចង់កែទំហំរបស់វាអញ្ចឹងយើងកែនៅកន្លែងណានេះអ្នកទាំងអស់គ្នាឃើញមួយចំហៀងនេះទេបាទអញ្ចឹងណាមួយចំហៀងហ្នឹងឬក៏ version ខុសហ្នឹងអ្នកទាំងអស់គ្នាខ្ញុំអាចចុចកន្លែង setting more ទៅគឺលក្ខណៈ version ចាស់នេះគឺ version ចាស់អញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាជួបអា version បែបនេះលើខ្ញុំសូម close សិនខ្ញុំចង់និយាយពីចំណុចកន្លែងនេះមុនដំបូងចំណុចនៅកន្លែងនេះគឺជាឈ្មោះ title អញ្ចឹងខ្ញុំដាក់ឈ្មោះថា testing បាទ testing អញ្ចឹងមកហើយកន្លែង width និង height នេះអានេះមានន័យថាបតោយអានេះកម្ពស់បាទកន្លែងនេះគឺជាខ្នាតជាធម្មតាយើង design វាមានខ្នាត2ដែលយើងប្រើប្រាស់សម្រាប់ជាទូទៅដែលខ្ញុំ design ណាខ្ញុំប្រើមីលីម៉ែត្រហើយនិងសង់ទីម៉ែត្របាទមានន័យថា cm ហើយនិង mm អញ្ចឹងណាបាទអញ្ចឹងខ្ញុំអាចយកសង់ទីម៉ែត្រក្បាលនៅកន្លែងនេះហើយនៅកន្លែងទំហំនេះគឺជាខ្នាតខ្ញុំចុចនៅលើនេះហើយខ្ញុំយកខ្នាត A4 ណាហើយខ្ញុំយកសង់ទីម៉ែត្រអានេះគឺជាខ្នាតសង់ទីម៉ែត្រអញ្ចឹងណាបាទអានេះខ្នាតសង់ទីម៉ែត្រអ
ាកន្លែងនេះគឺជាខ្នាតប្រឈមនឹងផ្ដេកអ្នកទាំងអស់គ្នាឃើញសញ្ញានេះហ៎បាទកន្លែងនឹង orientation ណាគឺជាខ្នាតផ្ដេកនឹងប្រឈមអានេះមានន័យថា portrait អានេះបាទអានេះឈ្មោះថា portrait អានេះគឺ landscape លក្ខណៈខ្នាតសម្រាប់ landscape អញ្ចឹងភាសានៃការ design នៅក្នុងកម្មវិធី Illustrator ហ្នឹងអានេះគេហៅថា portrait អានេះហៅថា landscape បាទហើយចំពោះ artboard artboard អានេះមានន័យថានៅក្នុងមកផ្ទាំងការងារហ្នឹងវាមានច្រើន artboard artboard ហ្នឹងគឺយើងអាចកែតម្រូវទៅតាមខ្នាតរបស់យើងបានយើងមានន័យថាយើងចង់ artboard ហ្នឹងយើងចង់ខ្នាត A4 ផង A3 ផងបាទ A5 ផង A6 ផងអញ្ចឹងមានអាចយើងអាចកែតម្រូវទៅតាមទំហំដែលយើងចង់បានកន្លែងហ្នឹងណាហើយយើងបង្កើតវាទៅអញ្ចឹងខ្ញុំអាចដាក់នៅកន្លែងនេះ3ចុះចាំមើលវានឹងចេញផ្ទាំង3នៅក្នុងផ្ទាំងការងារយើងនឹងតែមួយអូខេបាទហើយកន្លែងផលិតចំពោះផលិតនេះដែរខ្ញុំចង់បញ្ជាក់លោកអ្នកបន្តិចចំពោះផលិតគឺគេសម្រាប់យកទៅរោងពុំដាក់សម្រាប់យកទៅរោងពុំពិសេសនៅលើម៉ាកាស៊ីនហើយនឹងសៀវភៅគឺពីរហ្នឹងគឺគេត្រូវការចាំបាច់គឺរោងពុំគេត្រូវការវាគេដាក់ផលិតដើម្បីអីផលិតនេះនៅមានន័យថាសម្រាប់កាត់កែមនៅជុំវិញដែលគេ print មកវាប្រឡាក់ពណ៌ប្រឡាក់អីនៅកែមជុំវិញហ្នឹងគេបាទគេយើងគេតម្រូវទុកអាហ្នឹងសម្រាប់កាត់ចោលអញ្ចឹងតម្រឹមជុំវិញហ្នឹងកាត់ចោលអញ្ចឹងជាទៅទៅខ្នាតសម្រាប់ផលិតនេះគេទុកតែ3ឬក៏5មីលីម៉ែត្រទេជុំវិញហ្នឹងបាទអញ្ចឹងខ្ញុំតិចទៀតខ្ញុំនឹងប្រាប់ថាអ្វីទៅជាផលិតអូខេអញ្ចឹងនៅកន្លែងនេះខ្ញុំដាក់ស្មើនឹងមីលីម៉ែត្របាទអូខេអញ្ចឹងមានន័យថាខ្ញុំដាក់តែកន្លែងនេះទេប៉ុន្តែអាផ្សេងផ្សេងទេហូតទៅអូតូដោយសារខ្ញុំដាក់លីងកន្លែងនេះមកខ្ញុំបដាច់លីងមានន័យថាខ្ញុំវាយតាណាមួយគឺមានតែអាហ្នឹងឯងអញ្ចឹងណាអញ្ចឹងយើងបដាច់លីងអានេះខ្ញុំភ្ជាប់លីងឲ្យវិញអាសញ្ញានេះមានន័យថាបដាច់លីងអញ្ចឹងមានន័យខ្ញុំដោះចេញវិញមានន័យថាវាបដាច់លីងកន្លែងហ្នឹងណាបាទអានេះគឺជាប្លេតអានេះគឺជាអាតបតបាទចំនួន3ហើយអានេះគឺជាប្លេតដែលដាក់ជុំវិញហើយយើងអាចមើល advanced option វាមាន color mode អូខេចូលដល់ color mode color mode ហ្នឹងវាមានអីខ្លះវាមាន2នៅក្នុងកម្មវិធី colors RGB គឺជា color មិនមែនសម្រាប់ print បាទគឺជា color សម្រាប់ design ផុសទូទៅនៅលើ website បាទយើងយក print ក៏បានដែរក៏ប៉ុន្តែវាអត់ស្អាតដូចព្រោះ color វាមានតែ3បាទជាទូទៅ color សម្រាប់ print គឺវាមាន4អញ្ចឹងណាបាទអញ្ចឹងក៏អ្នកទាំងអស់គ្នា note ចំណាំទៅបាទសម្រាប់យកទៅឌីសម្រាប់យកទៅ print ណាអ្នកទាំងអស់គ្នាកុំយក color RGB អ្នកទាំងអស់គ្នាគឺយក color CMYK អូខេបាទ CMYK គឺជា color សម្រាប់ print ហើយ color RGB គឺ color មិនសម្រាប់ print ទេគឺជា color ដែលយើង design ហើយយើងផុសនៅលើ internet ធម្មតាអញ្ចឹងឬក៏យើង print អីធម្មតាអញ្ចឹងគឺយើងយក color ហ្នឹងទៅប៉ុន្តែមកយើងយក print មកចេញមកស្អាតទៅណាអ្នកទាំងអស់គ្នាគឺយក CMYK អូខេខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ចំណុចហ្នឹងហើយកន្លែងនេះគេថា resolution អញ្ចឹងចំពោះ resolution បើសិនមកខ្នាតយើងធំណាខ្នាតយើងចាប់ពី1ម៉ែត្រឡើងទៅអ្នកទាំងអស់គ្នាដាក់តែត្រឹម72ទៅប៉ុន្តែនៅក្នុងនេះវាមាន300 150និង72បាទអញ្ចឹងបើសិនមកខ្នាត A4 AA អ្នកទាំងអស់គ្នាអាចយកត្រឹម150ទៅបានហើយអញ្ចឹងខ្ញុំចង់បញ្ជាក់ថាត្រឹមខ្នាត A4 អ្នកទាំងអស់គ្នាយក150ទៅបាទខ្ញុំចង់បញ្ជាក់បន្តិចដែរនៅត្រង់ចំណុច resolution ហ្នឹងបើសិនមកខ្នាតណាខ្នាត A4 A3 បាទ A2 អីហ្នឹងទៅគឺយើងប្រើត្រឹមតែ150ឬក៏72បានហើយក៏ប៉ុន្តែមកខ្នាតចាប់ពី A5 A6 អីហ្នឹងគឺយើងប្រើដាក់300ទៅក៏បានដែរខ្ញុំចង់បញ្ជាក់ថងឲ្យអ្នកទាំងអស់គ្នាយកស្ដាំតិចគឺខ្នាតបើសិនបាក់ខ្នាតណាទំហំណាវាធំយើងត្រូវដាក់ resolution ទៀតបើសិនបាក់ទំហំយើងវាតូចយើងដាក់ resolution ធំក៏បានដែរ300ហ្នឹងទៅគឺវាជួយយឹតយងគ្នាទៅវិញទៅមកវារក្សាតុល្យភាពទំហំនិង color ណាបាទ
preview mode នេះមានន័យថាយើងលក្ខណៈជា pixel ឬក៏ default ឬក៏ overprint អញ្ចឹងខ្ញុំសរសេរអ្នកទាំងអស់គ្នាយកពាក្យថា default ទៅណាអូខេហើយ option វាគ្មានអ្វីខុសគ្នាទេគឺដូចតែគ្នាទេក៏មិនតែខ្ញុំចង់ប្រាប់នៅកន្លែងនេះមួយណា number or artboard មានន័យថាសញ្ញានេះមានន័យថាវាដេញណាដេញពីឆ្វេងទៅស្ដាំហើយវាដល់ចំណុចណាមួយវានឹងចុះមកក្រោមណានេះមានន័យថា1 2 2ហើយមកដល់3ចុះក្រោមហើយទៅត្រង់ទៀតហើយមើលយើងយកនេះមានន័យថាវាពីលើចុះមកក្រោមពីក្រោមឲ្យឡើងលើទៅវិញអញ្ចឹងមានន័យថាកន្លែងហ្នឹងវាខុសគ្នាបន្តិចអូខេហើយចំនួន space នេះ space មានន័យថាកម្រិតពី artboard 1ទៅ artboard 1អញ្ចឹងណាពី artboard 1ទៅ artboard 1បាទឥឡូវខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាត្រង់ប៉ុណ្្នឹងហើយខ្ញុំអាកន្លែងនេះគឺវាដូចគ្នាទេអត់មានអីខុសផ្លែគ្នាទេហើយចំពោះ template នេះគឺអ្នកទាំងអស់គ្នាមានន័យថាគំរូហើយឯងលក្ខណៈជា file illustrator ហ្នឹងណាលក្ខណៈជាមាន template នឹងហើយហើយអ្នកទាំងអស់គ្នាយកមកប្រើអញ្ចឹងណា call វាហៅមកប្រើឥឡូវតើខ្ញុំចុចនៅកន្លែង template នឹងមកនេះខ្ញុំយក template របស់គេនេះមកបាទអញ្ចឹងខ្ញុំយក template នឹងហើយខ្ញុំចុច new ទៅនឹងវាមានអ្វីកើតឡើងវាឲ្យឈ្មោះថា banner ad អញ្ចឹង banner ad វាមានស្រាយមិនខ្លះទៅតាមនឹងទៅហើយ brochure business card card invitation អីចឹងទៅបាទអូខេអញ្ចឹងខ្ញុំអត់បង្ហាញលោកអ្នកទេអ្នកទាំងអស់គ្នាអាចតែខ្លួនឯងបានឥឡូវខ្ញុំចូលទៅ step មួយទៀតណាឥឡូវបន្ទាប់មកខ្ញុំត្រូវការចុចពាក្យថា create បាទបន្ទាប់មកអ្នកទាំងអស់គ្នាឃើញហ៎ A3 នេះមានន័យថា artboard ណា A3 ហ្នឹងមានន័យថា artboard អញ្ចឹងមានន័យថាឃើញសញ្ញាមិញណាសញ្ញាមិញមានន័យថាវាអានេះទី1អានេះទី2អញ្ចឹងទៅ A2 ហ្នឹងស្មើគ្នាបន្ទាប់មកវាចុះមកក្រោមនេះឃើញហ៎បាទវាចុះមកក្រោមហ្នឹងណាអានឹងមានថាទៅតាមសញ្ញាព្រួយនឹងក៏មិនជាចោតបញ្ហាអ្វីដែរអ្នកទាំងអស់គ្នាអាចជ្រើសរើសមួយណាក៏បានដែរបាទអ្នកទាំងអស់គ្នាអាចយកទៅត្រង់ក៏បានអ្នកទាំងអស់គ្នាអាចយកមកចុះមកក្រោមនឹងក៏បានដែរបាទអានឹងគឺមាន3ហើយខ្ញុំចង់បញ្ជាក់ថាមកផ្ទាំងទាំងអស់ហ្នឹងយើងអាចមាន artboard ច្រើនវាខុសពីកម្មវិធី Photoshop កម្មវិធី Photoshop គឺមានតែមកផ្ទាំងហ្នឹងគឺយើងធ្វើការងារតាមមកផ្ទាំងហ្នឹងគឺយើងមិនអាចមានអាផ្សេងបានទៀតទេអញ្ចឹងណាបាទអញ្ចឹងបើយើងចង់មានបានប៉ុន្តែដល់យើងចេះឆ្នៃវាបន្តិចបាទយើងចេះឆ្នៃយើងចេះបង្កើតចេះអីបង្កើតផ្ទាំងធំមួយទៅបាទតទៅមកយើងវាយយើងអាកាងារដែលយើងត្រូវធ្វើនោះដូចថាខ្នាត A4 អញ្ចឹងយើងវាយខ្នាត A4 យើងធ្វើខ្នាតអីអញ្ចឹងទៅបាទអាហ្នឹងយើងត្រូវការចេះកែឆ្នៃបន្តិចប៉ុន្តែនៅក្នុងកម្មវិធី Illustrator គឺវាងាយស្រួលបែបមួយឯងការបែងចែកបាទហើយអ្នកទាំងអស់គ្នាឃើញក្រហមក្រហមនេះមានន័យថានឹងប្លិតបាទប្លិតអូខេអញ្ចឹងអ្នកទាំងអស់គ្នាអត់ចង់បានប្លិតនឹងទេអ្នកទាំងអស់គ្នាចង់កែដកប្លិតនឹងចេញតើអ្នកទាំងអស់គ្នាត្រូវធ្វើបែបម៉េចបាទអញ្ចឹងដើម្បីដកប្លិតចេញបានអ្នកទាំងអស់គ្នាត្រូវចូលកន្លែងនេះមក to move ហ្នឹងបាទអូខេឬចុច asso v អញ្ចឹងអ្នកទាំងអស់គ្នាចុចនៅកន្លែងនេះ document setup ហ្នឹងអញ្ចឹងណាដើម្បីកែតម្រូវអាហ្នឹងណាដកអានេះចេញឬក៏មិនអញ្ចឹងយើងចុចនៅកន្លែង document setup ហ្នឹងមកអ្នកទាំងអស់គ្នាប្រកាសជឿឃើញអានេះឃើញអាហ្នឹងណាបាទអញ្ចឹងអ្នកទាំងអស់គ្នាឃើញអាហ្នឹងហើយអ្នកទាំងអស់គ្នាដាក់កន្លែងនេះ0មកអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាដាក់0ហើយអ្នកទាំងអស់គ្នាចុចពាក្យថា OK មកវានឹងដាច់បាត់ហើយអញ្ចឹងណាអាហ្នឹងគឺជាប្លេតជំនាញហ្នឹងអ្នកទាំងអស់គ្នាអត់ត្រូវការបាទហើយខ្ញុំចង់បញ្ជាក់បន្តិចដែរនៅកន្លែងប្លិតហ្នឹងគឺធ្វើសម្រាប់ banner website banner post banner អីហ្នឹងយើងមិនបាច់ត្រូវការប្លិតទេអ្វីដែលយើងត្រូវការប្លិតនោះគឺយើងមានតែតាមខ្ញុំដឹងគឺដូចជាសម្រាប់ name card បាទ card business ហ្នឹងហើយសៀវភៅហើយនឹងទូស្នាប់ដីបាទហើយនឹង brochure បាទ poster សម្រាប់ print អីហ្នឹងគឺគេត្រូវការប្លិតវាបាទអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ចំណុចហ្នឹងអ្វីដែលខ្ញុំចង់បង្ហាញទៅលោកអ្នកបាទឥឡូវខ្ញុំចុចនៅលើហ្នឹងដដែលបាទកន្លែងនេះគឺជាកន្លែងប្លេតហើយកន្លែង artboard នេះមិនថាយើងចង់ edit artboard អញ្ចឹងណា
dương dương chọn edit ad bot mình đây thay dương cho những lại edit ad bot đồng máu vi chân dương máu mà vi chân dương edit đấy ok thôi cái lại này cứ dương à, chưa rơ rơ tùm hôm đây nè tùm hôm này chọn bàn màu cả lớp nhóm chọn ôi ad bot này tùm hôm nè tùm hôm F3 ok cứ khi em chưa rơ rơ tùm hôm đồng màu rứt coi nhóm do tùm hôm đồng là tái còn tái khi em chọn ôi vi lạc là chỉ landscape thôi nhé vi chân landscape anh ấy portrait anh ấy landscape nhưng màu cứ vi tùm hôm landscape nhưng mà hơi khi em tiền vi mà màu ok cứ khi em ai tiền vi chân bàn công không đạt lớn nằng vì đạt lớn nằng vì dân thua càng nghe tới viên đồng miền phải nhà hàng dân nè tôi học tiền đánh đánh bị tiền nhà màu nhé ok bạn thôi nơi cả lại ní mình lại thả bằng dân chơi cả lại nắng mình lại thành nhiều ad bot đó mình lại thành dân ai bằng cả ad bot thay mùi tiệt đau dân do tùm hôm phần này dân á dân ôi ta dân sẽ lại ad bot mùi ná dân do chơi cả lại ní mình lại thả viên đồng bằng cả nhiều ad bot ở dân mùi tiệt ok à lúc khi em chơi nhà lừa vía viên đồng bằng cả đòi ok nhé viên bằng cả đòi mùi tiệt thôi dân ách cái đầm rơi tùm hôm bao dân là dân trong bàn tới và thôi dân ách cái đầm rơi tùm hôm biết các bạn này lại miệng nhớ á thôi lại nâng dân trong thua cover Facebook vậy nhớ chia thông ra tùm hôm cover Facebook cứ 700 pixel và tầm máu ở đây ở 700 pixel này và anh ấy dân ách thua càng nghe tùm hôm xây mua tiết tầng nhớ á ok thôi dân trong thua lạc hình ạ tùm rung buôn trung giống như trong on buôn trung nhưng cho chẳng đi mùi tiệt máu tao máu dương tùm hôm đã buôn trung máu như này thật đó ấy anh ấy đọc đài màu chẳng anh ấy cứ tùm hôm buôn trung này thôi dương kết thà anh ấy vì nó ngay bị kê tế dương tiền viên dương đã này này màu dẫn ấy bạn thôi nên tao ngọt như ai dân đầm bay cây nằm rơi việc bán dương ai cho từ lại nick bạn này đôi dương mình bắt cho từ lại nick hơi dương giao tiền nick bạn này mà dân dương trong cây đồng rơi viết dương cho từ lại nick bạn này nhớ á dương cho nick lại nâng máu còn máu dương ai cây đồng rơi từ tam quay đây dương trong man đôi khi ok hơi cái lại nick cứ dương đã chung mua ad bot hơi nhưng trong ngày này từ ngọc nia cầm nốt chấm năm nửa lỡ chung mua nửa lỡ ad bot này mùi anh ấy ad bot thì mùi ad bot tí 2 ad bot tí 3 bạn ni ad bot tí 3 ni ad bot tí 4 hay ni ad bot tí 5 hay đối với bạn khiom práp nẹt tọ khnia ấng cứ ad bot nưng nơ pê đai jeung chong print nơ na jeung chong print jeung trâu select ad bot na đai jeung chong print jeung trâu đâng tha ad bot muoy na jeung tâu print vi chênh mọc krai ấng hay jeung thưa ấng hay pê jeung save vi file pdf cứ vi chênh lakkhana choch nơ khnong word ấng na ma pteang ma pteang ma pteang rư ko doch powerpoint ấng cứ vi chênh mọc pteang pteang hãy xem trong một trận tịch đấy nếu pe đại tầng ở nó á so ai rụp phép ấy nếu pe đại dương sao chỉ phao pin ấy cứ nếu pe đại dương bạn nếu không cầm thì alaster cứ dương ai cài tầm rồi ban đôi tầm hôm đại đôi phao original phao alaster anh chẳng bạn có một tay chấm nói đại mũi tiết đại mình ai bạc bán alaster version khóc nè nè tầng khóc nè tới chấm mình đây là dương cầm phong đại design nếu không version thì đọc version pipon đồng bảy dương tập bạc nếu pipon đồng bốn cứ dương bạc bàn có một tay dương gặp bông đi design version pipon đồng bốn nè gặp bông tại design version thì đồng bốn tay công tập xây mũi tiết kê vơ phở version pipon đồng bảy cứ dương mình ai bạc chân tê pipon đồng bốn đâu đời xa version khóc nìa dẫn á và cô ta có chậm nằm chậm nói nhận đáy bạn thấy chấm phô shop cứ ở miền trọt bằng hai tề lại nâng á bạn dẫn ở đây đã khiêm trong bằng hai mà to tiền nấu to lại ní thôi cái lại ní cứ chỉ delete dừng cho trọt lơ viên nhớ hay dừng delete màu dừng á dừng trong delete viên chào nhớ á ok cứ dừng delete nhận màu thôi dừng cho nó lơ viên máu bạn thôi dừng ai cài đồng rơi tùm hôm này dừng trong bàn bạn ở lớp khiêm trong mình chạm mình tích tiết tập theo nửa cá prepare delete nhâm chọn lại những cái hay nhâm đã son chọn pram hay nhâm chọn enter bạn chương chấm pua palette nưng mình nói tha bà nét tự óc niết mà cắt palette thôi có phần tai nét design bao dương mình miên thưa nằm đo palette nưng té gọt miên này đây nhớ nhé gọt miên này đây hay nhâm trong mình chạy tha ô tô nhâm dọn đi một cù nhỉ cù nhớ nhé
ពេលយើងស្ទើរជាទៅជារូបភាពក៏អត់មានន័យដែរដោយសារផ្ទាំងការងារដែលយើងឌីហ្សាញគឺវាអត់មាននៅក្នុងនេះអញ្ចឹងវានៅខាងក្រៅហ្នឹងគឺអត់មានចោតបញ្ហាទេអញ្ចឹងគឺវាអត់ចោតបញ្ហាទេគឺយើងស្ទើរទៅគឺវាអត់ជាប់ពួកនេះទេដោយសារពួកហ្នឹងវានៅក្នុងផ្ទាំងការងាររបស់យើងតែអញ្ចឹងបាទអញ្ចឹងឥឡូវមួយទៀតដែលខ្ញុំចង់បញ្ជាក់ចុងក្រោយនោះគឺតទៅនឹងការប្រើប្រាស់ផលិតហ្នឹងអញ្ចឹងនៅពេលមុននឹងខ្ញុំយក rectangle នេះមកគូខ្ញុំត្រូវដោះ stroke វាចេញសិនហើយខ្ញុំដាក់ color ទៅឲ្យ fill ឥឡូវខ្ញុំចាប់ដើមយកអានេះមកគូដើម្បីបញ្ជាក់ថាតើយើងគួរប្រើបែបម៉េចអូខេឥឡូវខ្ញុំคลิก OK គឺបានទំហំ A4 អញ្ចឹងខ្ញុំចង់ឲ្យអានេះវាចូលទៅដោយអូតូថាខ្ញុំត្រូវធ្វើម៉េចអញ្ចឹងដើម្បីឲ្យអានឹងវាចូលទៅអូតូអ្នកទាំងអស់គ្នាទៅរកកន្លែងនេះនេះ align to artboard ហ្នឹងគឺយកអានឹងមកចុចលើ align art to artboard ហ្នឹងមកអូខេអញ្ចឹងវាចេញពួកអា align នេះមកហើយអញ្ចឹងអញ្ចឹងវាដូចនៅក្នុងកម្មវិធី Photoshop ដែរទេវាគ្មានខុសគ្នាទេប៉ុន្តែគ្រាន់ថា technique នៃការ align អាហ្នឹងគឺវាខុសគ្នាបន្តិចអញ្ចឹងអ្នកទាំងអស់គ្នាយកអានេះមកមកកតាអានេះមកយក center អញ្ចឹងបើសិនមកអ្នកទាំងអស់គ្នាបង្កើតប្លេតហើយក៏ប៉ុន្តែអ្នកទាំងអស់គ្នាអត់បានដាក់មកដល់ចំដល់អាកាហមជំនាញប្លេតហ្នឹងទេគឺក៏អត់មានន័យដែរគឺចូលទៅរងពុំក៏មានបញ្ហាដែរអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំសេចក្ដីអ្នកទាំងអស់គ្នាគឺដាក់ឲ្យពេញនេះមកបាទអញ្ចឹងដើម្បីដាក់ឲ្យពេញហ្នឹងវាមានវិធីសាស្ត្រ2អ្នកទាំងអស់គ្នាដាក់ម៉ៅឲ្យចំជ្រុងនេះហើយចុចស៊ីហើយនឹងអាលឲ្យជាប់ហើយអស់វាឲ្យពេញនេះមកអញ្ចឹងណាអូខេហើយយើងទាញអានេះឲ្យពេញយ៉ាងដែរមកឲ្យពេញនេះមកអូខេបាទអញ្ចឹងមានន័យថាពេលយើងសាវទៅយើងក៏ត្រូវមានផលិតនឹងឲ្យគេដែរហើយកុំតាខ្ញុំដាក់យ៉ាងតិចវាលើសសាយទំហំមិនទៅគឺវាអត់គិតទេអត់មានបញ្ហាទេគឺទំហំប៉ិតប្រកបរបស់យើងគឺអាខ្មៅខ្មៅជុំវិញនេះទេណាខ្មៅខ្មៅជុំវិញនេះទេអញ្ចឹងអ្នកទាំងអស់គ្នាមិនបាច់ខ័យព្រួយទេថាវាមានចោតបញ្ហានោះបាទអូខេអញ្ចឹងខ្ញុំកន្ត្រូលសិតមកវិញហើយមួយទៀតវិធីសាស្ត្រមួយទៀតដើម្បីបរិហិតប្រហូរមិននឹងបានអ្នកទាំងអស់គ្នាអាចចូលទៅ object យកពាក្យថា pet តោះមកយើងយកពាក្យថា offset pet យ៉ាងមកបាទហើយអ្នកទាំងអស់គ្នាអាចដាក់0.5 បាទហើយចុច preview អូខេគឺវាពេញនឹងតែម្ដងអូខេអញ្ចឹងយើងប្រើវិធីសាស្ត្រនឹងលឿនគឺអ្នកទាំងអស់គ្នាប្រើតាមខ្ញុំយ៉ាងមកហើយនេះយើងអាចស្រែក្បានយើងមិនអាចស្រែក្បានជាន់នេះមានន័យថាយក round ឬក៏ bevel អញ្ចឹងណាខ្លាញ់ហ្នឹងណាគេអាខ្លាញ់4នេះគឺប្រយ័ត្នដែរបញ្ហាគឺខ្ញុំឲ្យអ្នកទាំងអស់គ្នាដាក់ខ្លាញ់នេះដកអានេះមកដោយសារនៅជុំវិញយើងហ្នឹងមានន័យថា 0.5 សង់ទីម៉ែត្រមែនអត់អញ្ចឹងយើងដាក់ 0.5 សង់ទីម៉ែត្រដែរមកគឺវាអូខេតែម្ដងអូខេអញ្ចឹងវាបង្កើតមាន2ឃើញណាបាទអញ្ចឹងបន្តមកខ្ញុំចង់ຂະຫນາດមួយទៀតលក្ខណៈយើងបង្កើតកាយឲ្យវាណាឥឡូវខ្ញុំបញ្ចូលក្នុងវិញអញ្ចឹងយើងចង់ចូលក្នុងយើងដាក់ចូលកន្លែងហ្នឹងដែរហើយយើងដាក់ដកមកអូខេយើងដាក់ដក5មកគឺដក 0.5 គឺវាបានប៉ុណ្្នឹងឯងហើយយើងคลิก OK មកតោះមកយើង right click នៅលើវាយើងយកពាក្យថានេះ make guide នេះអូខេគឺវាចេញអានេះឯងឃើញទេចេះហ្នឹងឥឡូវក៏ជាការឧទាហរណ៍ប៉ុន្តែអ្នកទាំងអស់គ្នាប្រកបចិត្តយល់ទេថងចំណុចហ្នឹងអញ្ចឹងអ្វីដែលខ្ញុំអុយអ្នកទាំងអស់គ្នាយល់នោះគឺរបៀបនៃការបង្កើតផ្ទាំងការងារបាទហ្នឹងការប្រើប្រាស់ artboard អូខេហើយនឹងការប្រើប្រាស់ផលិតអញ្ចឹងបាទអញ្ចឹងមេរៀនទី2ដែលនិយាយអំពីការបង្កើតផ្ទាំងការងារឬក៏ create document សម្រាប់មេរៀនទី2គឺខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ការចែករំលែកទៅអ្នកទាំងអស់គ្នាហើយខ្ញុំសូមសន្តានអ្នកទាំងអស់គ្នាបានឃើញវីដេអូមួយនេះអ្នកទាំងអស់គ្នាចូលចិត្តហើយអ្នកទាំងអស់គ្នាសូមជួយចុច subscribe like ហើយ comment ផងដើម្បីផ្តល់កម្លាំងចិត្តដល់រូបខ្ញុំ